ពេលខ្លះមានរឿងអីមិនល្អបន្តិចចឹងឧទាហរណ៍គេស្ដីឲ្យតាមនាទីប៉ុណ្ណោះដល់យើងខូចចិត្តអស់មួយថ្ងៃពីរថ្ងៃឬក៏មួយខែពីរខែអីចឹងទៅយើងនឹកឡើងក្តៅក្រហាយមួម៉ៅចង់ចំពោះអ្នកនឹងចំពោះរឿងនឹងអីចឹងណាវាឧបមាដូចជាថាបើយើងនិយាយពីរឿងគេចាក់យើងមួយក្បတ်ទេប៉ុន្តែបើយើងមកដេកមួម៉ៅក្តៅក្រហាយចំពោះរឿងមិនបានវាអញ្ចឹងអីស្អីស្អីស្អីយើងដកចាក់ចំពោះខ្លួនឯងនឹងប្រហែលក្បတ်ក្រោយពីគេចាក់ហើយហ្នឹងអាហ្នឹងយើងធ្វើបាបខ្លួនឯងហើយយើងអត់ព្រមថារឿងហ្នឹងវាបានកើតឡើងទៅហើយវាអាចជាការពិតវាអាចជាការមិនពិតវាជារឿងមួយកើតពីការធ្វើប្រហែលរបស់យើងឬក៏គេយល់ច្រឡំឬក៏ថាវាជាអកុសលរបស់យើងពីអតីតមកវាជួបរឿងហ្នឹងចឹងទៅហើយបើយើងមិនប្រឡែងអាហ្នឹងចេញទេយើងនៅស្ពាយអាហ្នឹងរហូតអាហ្នឹងយើងធ្ងន់យើងក្តៅក្រហាយហើយយើងចេះតែប្រមូលអារឿងអាក្រក់ជាឡើងក្នុងជីវិតនឹងយើងដើរទៅមុខអត់ឆ្ងាយហើយយើងអត់បានសេចក្តីសុខគេអឺយើងយករឿងទាំងអស់ជាបទពិសោធន៍ជីវិតរឿងឆ្លងកាត់ទាំងល្អទាំងអាក្រក់ប៉ុន្តែកុំសឹកស្ពាយរឿងអាក្រក់ច្រើនពេកអឺបើល្អឲ្យមានសម្មាសតិរលឹកទៅឲ្យរលឹករឿងដែលល្អរឿងដែលមានប្រយោជន៍រឿងដែលជាគុណធម៌ឧទាហរណ៍ថាយើងធ្លាប់ជួយឪពុកម្ដាយយើងធ្លាប់ផឹងផែងតស៊ូរៀនសូត្រយើងធ្លាប់ជួយសង្គ្រោះអ្នកនេះយើងធ្លាប់ធ្វើសកម្មភាពនេះនោះយើងធ្លាប់ផ្ដល់សេចក្តីស្រឡាញ់ឲ្យអ្នកដទៃយើងប្រមូលអានឹងឲ្យបានច្រើនស្ពាយទៅមិនមែនថាឲ្យភ្លេចអតីតកាលភ្លេចរឿងអាក្រក់ទាំងស្រុងឯងយើងនៅតែយកមកឆែកមើលកុំឲ្យវាដើរជន់ដានទៅដែរអញ្ចឹងបើរឿងវាកើតឡើងទៅហើយគេស្ដីឲ្យឬក៏រឿងរស់ស៊ីខាតឬក៏រឿងជួបបញ្ហាអីក្នុងជីវិតនឹងរៀនធ្វើដំណើរហួសពីអតីតកាលទៅកុំឲ្យនៅស្ពាយសម្ពីសម្ពងច្រើនពេកវាឧបមាដូចជាយើងលីងកអញ្ចឹងបើយើងលីងក500គីឡូយើងប្រកាសជាស្រុតបាក់ជើងបាក់ដៃយើងទៅមុខអត់ឆ្ងាយទេយើងនៅតែលីដែរប៉ុន្តែយើងរើសយករបស់ណាដែលមានប្រយោជន៍ឲ្យលីទៅមុខទើបយើងអាចលីបានឆ្ងាយហើយយើងអាចមានសេចក្តីសុខក្នុងជីវិតច្រើនអនុមោទនាកាយនេះត្រូវការផ្ទះជាជំរកកុំឲ្យត្រូវថ្ងៃត្រូវភ្លៀងពោះសัตว์ក្អែបតិចអីចឹងទៅប៉ុន្តែចិត្តរបស់យើងនោះក៏ត្រូវការជំរកដែរបើអត់មានជំរកវិញក្តៅក្រហាយវួម៉ៅវិលវល់ស្មុគស្មាញណាតែស្អីគេជំរករបស់ចិត្តយើងធ្លាប់ដឹងមកថាព្រំវិហារធរពាក្យថាព្រំវិហារធរមានន័យថាធរជាជំរកដ៏ប្រសើររបស់ចិត្តមាន4យ៉ាងមានមេត្តាគឺសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ដល់ខ្លួនឯងប្រាថ្នាសូមឲ្យខ្លួនឯងបានសុខហើយនឹងប្រាថ្នាសូមឲ្យសព្វសត្វទាំងអស់បានសេចក្តីសុខចិត្តនឹងវាតិចខ្លួនយើងខ្លាយទៅជាមនុស្សទឹកហ៎មនុស្សទឹកទឹកវាតិចខ្លួនឯងហើយអ្នកណាមកអាស្រ័យទឹកនឹងក៏បានតិចដែរអញ្ចឹងយើងអត់មានក្តៅក្រហាយមូម៉ៅទេរឿងណាក្តៅវាទៅជាតិចទៅវិញដោយសារយើងជាមនុស្សទឹកអត់មានប្រឆេះថែមទេអានឹងមួយជាជំរោគមួយតិចក្នុងចិត្តអត់មានកំហឹងមួម៉ៅក្តៅក្រហាយអីណាទេអត់ទេទី2គឺថាករុណាយើងទី1យើងផ្ដល់សេចក្តីស្រឡាញ់ឲ្យគេហើយដល់ទី2បើគេមានទុក្ខ
យើងជួយសង្គ្រោះអ្នកនឹងឲ្យបានរួចផុតពីទុក្ខមកមានចិត្តនឹងទោទុនមិនចង់ឲ្យមនុស្សមិនចង់ឲ្យសត្វនឹងមានទុក្ខគេហើយបើមានយើងប្រាំងជួយទៅទៀតផងមិនកំណាញ់តែម្នាក់ឯងឯងទី3ហៅថាមុទិតាមានន័យថាត្រេកអរសប្បាយឃើញគេបានជោគជ័យឃើញគេបានរួចពីទុក្ខនឹងមកក៏ដូចជាម៉ែឪបានព្យាបាលកូនឲ្យជាពីជំងឺចឹងម៉ែសប្បាយចិត្តមែនតើអត់មានចំណែននឹងកូនយ៉ាងណាយើងឃើញអ្នកដតីបានជោគជ័យបានសុខបានចម្រើនយើងអត់ចំណែនគេទេមានតែសប្បាយហើយមិនត្រឹមតែសប្បាយទៅអបអរសាទរសុំសរសើរពិតជាប្រកែមែនហើយយើងក៏វាតិចអ្នកដែលទទួលបានជោគជ័យនេះក៏បានសប្បាយជាមួយនឹងការរីករាយរបស់យើងដែរហើយទី3ទី4គឺឧបេក្ខាមានន័យថាចិត្តជាកណ្ដាលក្នុងនេះមិនមែនគ្រាន់តែម៉ែឪស្រឡាញ់កូនឲ្យស្មើគ្នាប៉ុណ្ណឹងមិនគប់មិនគ្រប់គ្រាន់ទេវាថាចិត្តជាកណ្ដាលមានន័យថាក្នុងជីវិតហ្នឹងវាមានរឿងខ្លះល្អឬខ្លះមិនល្អពេលខ្លះសរសើរពេលខ្លះទន្ទាពេលខ្លះបានសុខពេលខ្លះបានទុក្ខអញ្ចឹងត្រូវហ៊ានទទួលកំសងខាងទើបយើងមិនកើតទុក្ខខ្លាំងបើយើងចង់បានតែល្អហើយពេលមិនល្អកើតឡើងមួម៉ៅក្តៅក្រហាយខ្លាំងមែនតើហើយជីវិតវាមិនអាចបានល្អរហូតទៅមានរឿងដែលពេកចឹងចឹងក៏លមានជំងឺរោគទាំង4ទាំងចិត្តមកយើងជាមានតាមនៃខ្លាំងជាក់ក្នុងជាក់ខ្លាំងខ្លួនឯងខ្លាំងទៅទីទីចាក់ថាបើគេមានទុក្ខមួយសួរគេទី3គឺតាមនៅជួយគ្រូគេហើយគេបានជួយស្បាយមួយមួយទៅខាងបើឧទាហរណ៍ថាអ្នកដែលយើងជួយហ្នឹងរំលឹកគុណមិនដែលបាននិយាយអរគុណឲ្យយើងមិនបាត់ទៅយើងទៀតគឺថាចិត្តពីកណ្ដាលក្រាយតែឡើយទៅអរទៅអរទៅឧបមាថាពេលយប់បាទបលុបនឹងយើងឃើញកណាត់ខ្សែគោមួយយើងមើលទៅយើងច្រឡំថាជាពស់យើងភ័យប៉ុន្តែកណាយើងចុចកង់កង់តាក់ទៅយើងឃើញថាវាជាខ្សែគោយើងលែងភ័យទៀតហើយយ៉ាងណាក្នុងជីវិតនឹងយើងគួរតែស្វែងយល់អំពីការពិតនៃជីវិតថាជីវិតវាមានរឿងល្អខ្លះមានរឿងមិនល្អខ្លះមានរឿងដែលយើងពេញចិត្តមានរឿងដែលយើងមិនពេញចិត្តមានជួបមានព្រាត់មានសរសើរមានទន្ទាមានរស៊ីខាតមានរស៊ីចំណេញវាមានឡើងសន្តានៈហើយមានពេលខ្លះគេត្រូវទម្លាក់មកវិញបើយើងចង់បានតែម្ខាងហើយយើងបដិសេធម្ខាងអានឹងយើងកើតទុកខ្លាំងនៅពេលដែលរឿងមិនពេញចិត្តកើតឡើងចំពោះយើងអញ្ចឹងតើលើថាយើងត្រៀមទទួលស្គាល់ថាដៃយើងវាមានដៃទាំងស្ដាំមានទាំងដៃឆ្វេងបើវាមានសវាមានខ្មៅវាមានខ្ពស់វាមានទាបចឹងជីវិតហ្នឹងអញ្ចឹងដូចគ្នាបើយើងនិយាយពីរឿងការធ្វើដំណើរតាមផ្លូវវិញវាមានឡើងភ្នំវាមានចុះភ្នំវាមិនមែនផ្លូវហ្នឹងស្មើរៀបធេងរហូតតាំងពីដើមដល់ចុងឯងបើទោះជាថាមានរឿងល្អក៏យើងមិនជួពេកដែរយើងដឹងថាធម្មតាជីវិតវាមានពេលគេសរសើរវាមានបានពេលបានចំណេញវាមានពេលមានយុមានស័កប៉ុណ្ណឹងទន្ទឹមនឹងដែរតើលើយើងត្រៀមចិត្តទទួលរឿងដែលមានមិនល្អនៅក្នុងជីវិតហ្នឹងពេលគេនន្ទាក៏គុំមួម៉ៅក្តៅក៏ហាយក៏គុំតុកសិចក៏គុំបបាក់ចិត្តបើទោះជាថាត្រូវព្រាត់ប្រាស
អាចិត្តជាពុទ្ធជនវាស្រឡាញ់វាជាប់ជំពាក់វាមានទុកឯប៉ុន្តែថាយើងមានស្មារតីយើងមានបញ្ញាមួយស្វែងយល់អំពីការពិតនៃជីវិតថាអូអញ្ចឹងតើណោះជីវិតមនុស្សលោកមិនមែនតែយើងទេអ្នកណាក៏អញ្ចឹងស្ដេចមន្ត្រីសេដ្ឋីអុកញ៉ាអ្នកមានអ្នកក្រណាក៏ជួបរឿងព្រាត់ប្រាសជួបរឿងបែកបាក់ហើយសេចក្តីទុក្ខមនុស្សនឹងផ្សេងផ្សេងគ្នាហើយយើងកុំព្យាយាមប្រៀបធៀបជីវិតយើងនឹងទៅជីវិតគេយើងជួបរឿងរបស់យើងគេជួបរឿងរបស់គេហើយបើយើងដើរប្រៀបធៀបនឹងងាប់យើងនឹងមិនអាចនឹងប្រៀបធៀបបានទេដំណើរជីវិតនឹងផ្សេងផ្សេងគ្នាអញ្ចឹងអើបើប្រៀបធៀបប្រៀបធៀបឃើញតែអោគេធ្វើម៉េចបានគេចម្រុងចម្រើនមិនចំណែនគេយើងរៀនសូត្រតាមគេអានឹងអញ្ចឹងទៅវាល្អវិញកុំប្រៀបធៀបហើយបន្តុចបង្អាក់បន្តោសបង្អាប់ខ្លួនឯងនឹងយើងមិនបានសោះគេឧបមាដូចជាថាជិះកង់អញ្ចឹងតែជិះកង់តកាលណាយើងឈប់កង់នឹងដួលហើយយ៉ាងណាដំណើរជីវិតនឹងតកាលណាយើងអស់សង្ឃឹមយើងឈប់ជីវិតនឹងត្រូវរលត់រលាយហ្មងអញ្ចឹងទោះជាថាវាធ្លាក់កលុកម៉េចក៏ដោយប៉ុន្តែថាធ្វើម៉េចរក្សាជំហរហើយធ្វើដំណើរទៅមុខទៀតអានឹងយើងអាចធ្វើដំណើរដល់ទិសដៅហើយយើងស្វែងយល់អំពីជីវិតនឹងទៅជួបរឿងល្អក៏យើងទទួលបានជួបរឿងមិនល្អក៏យើងទទួលបានហើយយើងអាចជំនះហើយយើងក្លាយជាមនុស្សរឹងមាំក្នុងថ្ងៃអនាគតអរគុណច្រើន។